ឯការមកហ្នឹងការមែនคลายខ្លួនទៅជាប្រពន្ធមែនប៉ុន្តែបើបដិបត្តិមិនល្អអត់ឈ្មោះថាជាភរិយាទៀតភរិយាក្នុងអព្យាកតវៈសតន្ត3ដកលើកឡើងមាន7ពួកឥឡូវថ្មរាប់បន្តិចទៀតចុះណែប្រហែលជា10ទីអីទៀតចប់ហើយញាតិញោមណាត្រមចុកជើងបន្តិចទៅណាបាទភរិយានឹងមាន7ពួកហើយកូនកម្មុំចាំស្ដាប់ទៅស្រឡាញ់ពេញចិត្តមួយណាដើរតួជាភរិយាមួយនឹងចប់ទី1ឈ្មោះថាវៈធសមាភរិយាភរិយាត្រេកអរប្រុសដតីខ្វាយខ្វល់សម្រាប់ប្តីខ្លួនឯងព្រោះមានសហាយសហាយយៈក្នុងទីនេះបានន័យថាមិត្តសម្លាញ់ទេប៉ុន្តែដល់ពេលខ្មែរយើងคลายពាក្យមកវិថារឿងមិនល្អអីទៅវិញណាណាប៉ុន្តែមានប្រុសបានន័យថាប្រពន្ធនឹងមានប្រុសភរិយាទី1អត់ត្រេកអរជាមួយប្តីខ្លួនឯងទេត្រេកអរជាមួយប្រុសដតីខ្វាយខ្វល់សម្រាប់ប្តីខ្លួនឯងណានឹងទី1ទី2ឈ្មោះថាចៅរីសមាភរិយាភរិយាប្រៀបដូចជាចៅលុយប្តីរកមកបានអត់សល់ណាលបែងនេះលបែងនោះតែងនេះតែងនោះអារឿងអត់ប្រយោជន៍ចាយវាយអត់គិតឈ្មោះថាភរិយានឹងចាត់ទុកដូចជាចៅព្រោះអត់គង់យកទ្រព្យនឹងទៅចាយអត់ល្អស្ដាប់បានទេញាតិញោមណាទី2ទី3អាយៈសមាភរិយាភរិយាគៀបសង្កត់ប្តីឲ្យនៅក្នុងអំណាចខ្លួនណាគៀបសង្កត់ជេរជេរតតតធៈធៈប្តីអត់ហ៊ានមាត់នៅក្រោមអំណាចប្រពន្ធណាមានទេអ្នកឃុំអ្នកភូមិសុភីនេះមានទេញាតិញោមអត់ទេសង្ឃឹមតែអត់ទៅណាហ្នឹងហើយបើសង្ឃឹមតែអត់ចុះនឹងទី3គៀបសង្កត់ប្តីឲ្យនៅក្នុងអំណាចខ្លួននឹង3ខាងដើមហ្នឹងជាភរិយាមិនល្អទាត់ចោលទៅមិនបាច់យកទេ4ខាងចុងឥឡូវចាំស្ដាប់ថា4ខាងចុងជាភរិយាល្អយើងរើសមួយណាក៏បានទី4មេត្តុសមាភរិយាភរិយាប្រៀបដូចជាម្ដាយម្ដាយស្រឡាញ់កូនណាញាតិញោមស្រឡាញ់ណាបើថាឲ្យលើមកស្រឡាញ់កូនទេបើអញ្ចឹងភរិយានឹងស្រឡាញ់ប្តីដូចស្រឡាញ់កូនអញ្ចឹងខ្វាយខ្វល់ចង់ឲ្យប្តីនឹងកើតប្រយោជន៍គិតគូររកឧបាយយ៉ាងណាដើម្បីដឹកនាំប្តីនឹងឲ្យបានខ្ពង់ខ្ពស់ឈ្មោះថាមេត្តុសមាភរិយាទី5ភកនិសមាភរិយាភរិយាប្រៀបដូចជាប្អូនស្រីប្អូនស្រីគោរពបងប្រុសដែរគោរពណាឲ្យតម្លៃខ្លាចកោតក្រែងបងប្រុសណាបងប្រុសពោលពាកស្ដីបដៅអីតិចតួចហ្នឹងក៏អត់ហ៊ានមាត់ដែរណាសុកចិត្តខំថ្មិញដើរចេញទៅណាស្ដាប់បានទេធារីណាខំថ្មិញដើរចេញប្តីពោលអីតិចតួចមានណាកែងជង្គង់ទៅវិញណាទៅប្តីរៀងមានតូចផងមែនទេណាហ្នឹងអញ្ចឹងភរិយាទីហ្មងទី5ដូចប្អូនស្រីគោរពបងប្រុសទី6ទី6គឺហ៎មេត្តុភកនិសក្ខីសមាភរិយាសក្ខីសមាភរិយាភរិយាប្រៀបដូចជាមិត្តសម្លាញ់មិត្តនឹងនៅពេលដែលមិត្តម្នាក់ទៀតបានប្រយោជន៍ក៏រីករាយ
ហើយមិត្តម្នាក់ទៀតកើតទុកក៏ខ្វាយខ្វល់ជួយទំនុកបំរុងណាចឹងភរិយាហើយនឹងស្វាមីនឹងប្រៀបដូចជាមិត្តសម្លាញ់ណាមិត្តក្នុងលោកព្រះអង្គសម្ដែងថាម្ដាយឪពុកនឹងជាមិត្តរបស់កូនភរិយានឹងជាមិត្តរបស់ស្វាមីអីចឹងតែអញ្ចឹងភរិយាទី6នេះគឺប្រៀបដូចជាមិត្តសម្លាញ់ភរិយាទី7ដែលព្រះសម្មាសម្ពុទ្ធសរសើរជាងគេឲ្យតម្លៃជាងគេហើយស្ត្រីក្នុងពុទ្ធសាសនានេះកាលសម័យដើមដាក់ខ្លួនធ្វើច្រើនអ្នកណាទី7ឈ្មោះថាទាសីសម្មាភរិយាភរិយាដូចជាខ្ញុំបំរើណាខ្ញុំបំរើបាវព្រាវនឹងទោះបីចវាយនាយពលពាកខ្លាំងមិនក៏ដោយណាអាចថាពេលខ្លះប្រើដំបងបាទប្រើអាចញាខ្លះក៏អត់ហ៊ានតដែរអត់មានអំណាចតទេអញ្ចឹងភរិយាពួកខ្លះដាក់ខ្លួនដូចជាទាសីអញ្ចឹងណាគោរពប្តីប្តីថាអីតិចតួចពេលខ្លះសឡុតគំរាមកំហែងខ្លះក៏អត់មាត់ដែរសុខចិត្តខំថ្មីរត់ចូលបន្ទប់យកខ្នើយបាំងមុខស្រែកឲ្យលឺៗណាណាញោមខ្លះក៏ថាពេលប្តីស្ដីឲ្យម្ដងម្ដងគាត់យកមុខហ្នឹងផ្អឹបខាងផ្អឹបជាប់ខ្នើយបាទន័យថាតលាក់មុខចុះហើយគាត់ស្រែកឲ្យលឺៗលឺតែម្នាក់ឯងហ្នឹងញាតិញោមគាត់ថាស្រែកឲ្យធូណាដូចកង់ធ្លាអញ្ចឹងហ្នឹងហើយអញ្ចឹងទាសីសមាភរិយានេះល្អណាហើយបើសិនបើយើងសមាទានកាន់យកនៅពេលដែលស្លាប់ទៅអ្នកចិត្តខាងយើងក៏ឲ្យតម្លៃថាអូមីងធេរីនេះចែធេរីនេះបងធេរីនេះកាលគាត់នៅអូល្អណាស់ណាបដិបត្តិប្តីដូចបូជាទេវតាក្នុងផ្ទះអញ្ចឹងហើយភរិយាណាដែលមិនគោរពប្តីបបព្រះសម្មាសម្ពុទ្ធចាត់ទុកថាមិនមែនជាភរិយាទេសុតន្តបិដកលើកឡើងថាអ្នកសាភរិយាយាបតេណោអ្នកវិភេតិភរិយាណាមិនគោរពស្វាមីភរិយានោះមិនមែនជាភរិយាទេប៉ុន្តែក្នុងន័យហ្នឹងលោកសំដៅថាស្វាមីក៏ដូចគ្នាដែរបើសិនបើស្វាមីណាមិនគោរពភរិយាស្វាមីនោះមិនមែនជាស្វាមីទេស្ដាប់បានណាញាតិញោមណាស្ដាប់បានណាអញ្ចឹងអនុមោទនាប៉ុណ្ណឹងចុះហ្នឹងណា